ជូនដល់លោកកញ្ញាកណ្ដាលដែលជាអ្នកគ្រប់គ្រងការប្រកួតលើសង្វៀនលោកម៉ាក់សាមឿន។ បាទពុកម៉ែបងប្អូនមកដល់ហើយនេះបាទបង្គោលក្រហមមកមករាគុណខ្មែរបាទមែននេះប៉ះជាមួយកីឡាករមកពីបាទប្រទេសចិនបាទមករាគុណខ្មែរកុនសុលគ្រូខឹមជាតិប៉ះជាមួយនឹងហានធានស៊ីងបាទកីឡាករចិននេះពុកម៉ែបងប្អូនបាទអូបាទតបតែងខ្លួនបាទស្អាតរបស់គាត់បាទកម្រមានបាទកីឡាករចិនណាបាទតបតែងខ្លួន ដល់លើ បាទស្អាតបែបនេះទេទេ របស់ទ្រសង្ខេបរបស់កីឡាករពីរបង្គោលក្រហមមករាគុណខ្មែរអាយុ27ឆ្នាំកម្ពស់1.63ទម្ងន់67គីឡូក្រាមស្រុកកំណើតភូមិវិលស្នាយឃុំ បាទ មានជ័យ មករាគុណខ្មែរនេះ ស្រុក ក៏ជាគ្រូ សណ្ដានខេត្ត ជំនួយ កំពង់ធំ របស់បាទ កូនក្រហមធ្លាប់ ខ្មែរ ប្រកួត ដូនតា បានចំនួន ផងដែរ 90ដងឈ្នះ70ចាក់15ស្មើ គ្រូ 5 ជំ ដួល នួយរបស់ 20 គ្រូ បាទ ខឹម ក្រោយ ជាតិ ជាមួយកីឡាកររុស្ស៊ីឈ្នះសន្លប់ទឹកទី1រវាយបង្គោលគ្រូមានលេខទឹកគ្រូបង្វឹកគឺគ្រូខឹមជាតិបង្កើតនៅក្នុងក្លឹបគុណខ្មែរដូនតាហានធានស៊ីងអាយុ21 1.73គីឡូដូចគ្នាកីឡាករដែលមកពីសាធារណរដ្ឋប្រជាមានិតចិនវាយបាន20ដងបាទឈ្នះ17ចាញ់3មិនដែលស្មើទេដួល4ដង កីឡាករចិននេះ ចុងក្រោយកីឡាករបរទេសលទ្ធផលឈ្នះ បាទខាងមុខទៀតបាទតែគាត់តែបញ្ហាទេបងប្អូនបាទស្លាកស្នាមបាទជាដួលបន្តដល់គ្នាបាទស្លាកស្នាមនៅខាងមុខខាងស្ដាំ សមឿន បាទចង់លុយផ្នែកកីឡាករចិនបាទតបតែងខ្លួនស្អាតណាឥឡូវបាទឈរហើយបាទចាំមើលធ្វើឲ្យបាញ់ព្រួននេះក៏យ៉ាងណាអត់ទេអត់ទេ បាទលើកឡើងហើយគុំគ្រូរបស់អ្នកទាំងពីរអចាប់បាទចាប់លំមគ្រូរក្សាឡើងទៅហើយ បញ្ញាកថាគឺលោកម៉ាក់សមឿនអូកីឡាករចិននេះខ្ពស់ជាងបងប្អូនបាទកម្ពស់បាទហើយលោកគ្រូម៉ាក់សមឿន ឥឡូវអ្នកឲ្យទឹកទាំងសងខាងកំពុងតែរៀបចំខ្លួន ឥឡូវ Ringer បងលើផ្លាក់ទឹកទី1មកហើយនេះបងប្អូនបាទអូកីឡាករចិនបាទអ្នកឲ្យទឹកម្នាក់បាទត្រៀមត្រៀមត្រៀមបងប្អូនបាទកីឡាករចិននេះបើតំណងមើលទៅបាទ20ដងបាទឈ្នះ17ចាញ់13ទេ ត្រៀមត្រៀមត្រៀម កម្មគាត់ចាក់ស្ដែង ប្រងព្រៀបប្រកួត កីឡាករញ៉ាថា ដេនស្មាន ម៉ាក់ សៃ សមឿន ខ្មែរគូទី បាទប្រកួតលក្ខណៈមិត្តភាពអន្តរជាតិនេះប្រកួតតែ3តាំងហើយបងប្អូនបាទរីករាយទស្សនានៅវីដេអូពេញគ្នាបងប្អូន បាទទឹកទី បាទ 1 ទី រោ 1រោនមករាគុណខ្មែរប៉ាប៉ា ជើងក្រោម បានធានស៊ីងកីឡាករមកពីព្រះរាជាណាចក្រអូអធិស្ឋានមកពីប្រទេសចិនបាទបានព្រះរាជាណាចក្រចិនទេអូបាទលើទស្សនាវីដេអូពេញទាំងអស់គ្នាបាទចាំមើលមករាគុណខ្មែរអូបាទបោះកាយបាទបោះកាយចាំពីដើមទឹកកីឡាករចិន កម្ពស់ប៉ុណ្ណឹងមិនអីទេអូមករានេះគាត់ធ្លាប់ ឆ្វេងស្ដាំ ជួបទៅអ្នកខ្ពស់ជាងនឹងជាប្រចាំហើយអត់ចេញទេបាទដៃរបស់ហានធានស៊ីងទុតជើងក្រោមរបស់មករាដៃរបស់ហានធានស៊ីងអូឆ្ងាញ់ដូចគេ ណាអូកាយខ្លីអត់ដល់ទេកីឡាករមករាគុណខ្មែរឆ្វេងស្ដាំមកមករាគុណខ្មែរបាទតាមហើយតជើងក្រោមមកមករាមកឆ្វេងស្ដាំពីកីឡាករចិនអូបាទដៃលើកីឡាករចិនបាទកំពុងលក្ខណៈ king boxing លោតលោតអូចាំមើលមើលថាកីឡាករខ្មែរឬក៏កីឡាករបាទចិនតែតជើងស្ដាំពីមករាបាទលោតលោតលក្ខណៈបាទចំហ king boxing បាទនៅចិនគឺលេងបាទ king boxing និង MMA បងប្អូនអូកាយមួយបាទមិនស្រួលទេវាយ៉ាងបែកបាទយ៉ាងបែក កាប់គល់ផ្លូវ អូបាទឆ្វេងស្ដាំពីកីឡាករចិនបាទចិននេះចេះលេងកាយបងប្អូន កាប់គល់ បាទ ផ្លូវ តជើង ដៃរបស់ហានធានស៊ីងដៃ កី របស់ ឡាករ ហានធានស៊ីង ខ្មែរចង់បាទប្រវាយបែកប្រវាយកងឬក៏យ៉ាងណាបាទចូលតតជើងច្រើន តបដល់ទេកាប់សងវិញណាកាប់គល់ផ្លូវរបស់មករាដៃរបស់ហានធានស៊ីងរបស់មករាធាក់ចេញធាក់មួយទៀតកាប់គល់ផ្លូវដៃរបស់ហានធានស៊ីងអូកាប់ក្លែងក្តៅដែរដៃរបស់ហានធានស៊ីងសងពីដៃសងមកកែវិញកាប់មកកែចូលដៃអត់វាយអត់ដល់ហានធានស៊ីងកាប់ជើងក្រោមកាប់ជើងក្រោមទៀតរបស់មករា បាទបីទឹកឬក៏យ៉ាងណាគូនេះបងប្អូន តុបកាត់ជើងកែងមួយ។ បាទលោកគ្រូអញ្ញាកតាមកសមុនបាទចោះមែនទេបាទការប្រកួតនេះបាទគូឯងចុងក្រោយផងអូមកដៃស្ដាំពីកីឡាករចិនបាទចុងទៅបាទចង់ទាញបាទពីកីឡាករខ្មែរបាទតបជើងក្រោមមកដល់ហើយអូខៃបាទណែខៃមកអូលោកីឡាករចិននេះ ជើងរបស់ហានធានស៊ីងបាទជើងរបស់ហាន ណែតឆ្វេងពីមករាគុំបាទបាទឆ្វេងស្ដាំកីឡាករចិនណែតឆ្វេងពីមករាបាទខៃបុកកណោនមួយអូណែខៃមួយទៀតអូយ៉ាងបែកបាទឲ្យតលេកាយបាទប្រយ័ត្នគូបែរវល់បាទគូបែត្រៀមបាទមើលសាតលេកាយអើយគូនេះណែតជើងក្រោមពីមករាបាទចាប់តាទី1ហើយបាទដល់តាក់មកបាទ បាទមិនច្រើនលើយើងត្រឡប់មកវិញសម្រាប់អ្នកទាំងពីរចូលដល់ទឹកទី2នេះរូបភាពនេះ ត្រៀមការប្រកួតទឹកទី2យើងតាមដល់អត់មានញ៉ៃញ៉ៃយ៉ាងណាបាទចិននេះ កែងទៅអត់ដល់លេមករាកែងកន្លែងប្រផេះបន្តិចបាទអត់ពេញទេកាប់មួយជើងបាយ បាទទឹកទី2 ណែទឹកចង្ក្រាន់ហ្គេនស្មានរិទ្ធស័យគុនខ្មែរគូទី5ដែលជាគូអន្តរជាតិទឹកទី2 round 2 ចូលដល់ទឹកទី2 round 2 បាទទឹកទី2ហើយបាទ round 2លោកអញ្ញាកតាបើជាការប្រកួតលោកគ្រូម៉ាក់សមឿនបាទឲ្យបុកណាយ៉ាងឆ្វេងពីមករាស្វាគមន៍នៅ ត តឆ្វេង ផ្លាតតត់ជើងទៀតអូ អូយបាយឡើយក ែងដល់នេះពី បា ហា ទកែងកន្លះក៏ចិននេះ បាទតត់មួយជើងផុតបាត់អូតែកាត់តត់ទៀតអូជើងរបស់ហានធីនស៊ីងនេះជាប់ហើយតត់ទៀតហើយតត់ទៀតហើយហ្នឹងហើយម្នាក់តដៃម្នាក់ព្យាយាមទប់កាត់តែរបស់មេក្រាតត់របស់តត់អត់ត្រូវទេតត់អត់ត្រូវទៀតអូយ កស បាទ ប្រគល់បន្ត បាទមិនមែនចូលកន្លែងតំបន់ហាមគាត់ទាត់ជើងតាមសងទាត់កន្លែងនេះទៀតទាត់ខាងលើវិញបាទដៃរបស់ហានធីនស៊ីងល្អជើងរបស់មករាក៏ល្អម្នាក់មួយផ្លែទាត់កាត់អូយចូលទាត់មកវិញជាប់រនាំងទាត់ខាងលើទាត់អូយមិនទេទាត់កន្លែងនេះទៀតហើយអាយអូយផុតចំហអូយបើច្រាស់គ្នាអត់ស្រួលទេពីហ្គេមស្មើកាប់ភ្លើងទៀតហើយកាប់ភ្លើងទៀតហើយកែងកាប់ភ្លើងទៀតហើយអាទល់កាប់ភ្លើងទៀតហើយបងកែងអានធានស៊ីនេះរឹងមែនមែនគាត់សតអ្នកមួយទៀតដៃរបស់ហានធានស៊ីធាក់របស់មេក្រាកែងមកច្រាស់គ្នាមេក្រាគៀងហើយធាក់មួយរបស់មេក្រាទាត់អញ្ជុយដៃអត់ចេញរួចទេបាទលោកអាញាកណ្ដាលបាទទុកតែខ្ញុំមេក្រាគុណខ្មែរដើរចូលនេះហើយទាត់កាប់តឡាចូលគុណនេះលើកជើងបាំងសាតគេហៅថាមេខ្វែងទាត់ជើងក្រោមធាក់មកចេញមកមួយដៃវិញរបស់ហានធីនស៊ីងពីរដៃរបស់ធីនស៊ីងបាទមេក្រាដេញគៀងកែងរបស់កែងទៅមកនេះកាប់ជើងក្រោម26វិចុងទឹកទី2មួយជើងចូលមានអមកាប់គល់ផ្លូវអងុយមួយជើងកាប់មានអមហេមួយទៀតរបស់មេក្រា ចាប់ទឹកទី2 ចាប់ទី2គាត់បានហើយទុកកាប់មួយទៀតចូលជើងមុខតែកាប់តឡាកាប់មួយទៀតមេក្រាដេញកាប់ទៅអត់អីបាត់ ដៃកន្លែងនេះចូលមកវិញដែរណា តែទឹកចង្ក្រានកែស្វាទីសរសៃគុនខ្មែរគូទី5ដែលជាគូអន្តរជាតិទឹកទី3ដែលជាទឹកឯប្រន់ Final Round បាទទឹកទី3ដែលជាទឹកសាច់ប្រត់បាទ final round មករាគុណខ្មែរប៉ះកីឡាករហានធានស៊ីងបាទមកពីប្រទេសចិន មកមករា បាទកាត់ក្តៅហើយការប្រកួតនេះបាទទឹកចុងក្រោយ ដៃរបស់អ្នកវិញកាត់កែកែទៅមកកាប់ជើងដៃហានធានស៊ីងជើងរបស់អ្នករាធាក់របស់អ្នករាជើងរបស់អ្នករាកាត់ត្រាកាត់ជើងឡោអូយកាត់ទៅកាត់មកធាក់បាយអត់ដល់ទេហានធានស៊ីងដៃបញ្ច្រាស់គ្នាទាត់ជើងចូលវិញពីហានធានស៊ីងទាត់ជើងចូលពីអ្នករាវិញធាក់ពីហានធានស៊ីងធាក់ចូលកែងបញ្ច្រាស់គ្នានេះឆ្ងាញ់ដូចកែមស្មើទៅឲ្យកាត់ត្រាចមកទៀតកាត់ហែគាត់មកជើងរបស់ហានធានស៊ីងហែរបស់អ្នករាមួយជើងបាទលោហិតហូរចេញពីមុខរបស់ហានធានស៊ីងហើយយ៉ាកែច្រាស់គ្នាបាទទីទីបានដល់เลยដោយសារអ្នករាធាក់កាត់ទាត់ពីរជើងហើយមួយជើងលើមួយជើងក្រោមទាត់សងវិញជាប់រមែងការពារទាត់គល់ភ្លើងយ៉ាមួយពីអ្នករាជាប់អស់ជើងបានធានស៊ីងអត់ដល់ទេបើវាយអ្នករាដល់ទេបាត់ដៃបែកទឹកខ្ចាយសនចិត្តកាប់គល់ផ្លូវកាប់គល់នឹងជួយមេឃច្រត់អីស្អីច្រត់អីស្អីសនចិត្តសងវិញរមុះប្រចាំពីហានស៊ីងអអ្នករាវាយជង្គង់បានលុនអត់ទេ បាទមួយនាទីចុងក្រោយ បត់កែងស្ទាំងឆាបអត់ដល់អត់ចេញទេបើវាយក៏មិនដល់ទេរបស់ហានស៊ីងដើរចូលមួយជើងរបស់អ្នករាជាប់រនាំងការពារធាក់កាត់តែដល់ចន្ទុលរៀងរៀងសនចិត្តចាប់ជាប់ចាប់ជាប់អើជង្គង់មិនបានផលទេបាទទឹកទី3ក៏ចិត្តចាប់ហើយណាធាក់មួយកែងអូយកាប់មកកែងសងមកវិញបាទលោកយ៉ាងណាអត់ក្បែរទេបាទទុកឲ្យបាញ់មកឆ្ងាញ់គុនខ្មែរមានកែងមានជង្គង់មានចាប់មានអោបបាទកុំឲ្យតែអោបហើយអោបបាត់វាយបាទអោបដាច់ខាតគុនទៅវាយ ចាប់ទឹកទី3 បាទអរគុណចឹងឥឡូវនេះយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទសម្រាប់ការប្រកួតបាទមិត្តភាពបាទអន្តរជាតិប្រភេទទម្ងន់67គីឡូក្រាមបាទលោកញ៉ែថាចុងបីអីគេហូតចឹងបាទបាទចូលកែងបាទអរគុណដល់ប្រកួតទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចឹងខ្ញុំសូមអរគុណបងកូនក្រហមឈ្នះកីឡាករបងទឹកទី1 បាទគូពិសេសទី1ទឹកទី1 54គីឡូក្រាមបាទអីចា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 ទៅបាច់អោបទៅវាយហ៎អើតជើងដៃមួយកាប់កែងអីជុំកងរបស់ខៀវចៅនូវិសាលបាទទួងសូរិយាទុកមកជើងទាត់សងមកវិញពីក្រហមទៅអើយកែមួយរបស់ក្រហមសងវិញជុំគង់របស់ខៀវជុំគង់ក្រហមអូយណែនពេញសាច់ទាត់មកជើងពីក្រហមចាប់ហើយកែងពីក្រហមជុំគង់របស់ខៀវជុំគង់របស់ខៀវបាទហើយមួយចូលក្តាប់ដាច់បាញ់បេះសងវិញទាត់មកជើងអត់ដល់ទេ។ ដៃមួយអឺទាត់មួយជើងកាត់ជុកគុំអូបាទអូអូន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 ចាប់ប្រាំងអូនចាប់ប្រាំងចាប់ប្រាំង ដើរចូលនេះហើយធាក់មួយចូលក្តាំដៃវាយបាពុំវាយកលើចូលដៃវិញចាប់ជាប់ចាក់សោជាប់ពីបង្គោលខៀវចៅនូវិសាលប៊ូនសូរិយាបង្គោលក្រហមអេឈុំឡើយចូលមកដៃបាទចូលមកដៃបាច់បាញ់នេះទាត់មកជើងទៀតរបស់បង្គោលខៀវមួយដៃនេះចូលទៀតអឺបាទអ្នកទៀបវាយមុខអ្នកខ្ពស់ ពីរដៃធាក់មួយអត់ដល់ទេទាត់មួយកែងកែងកាប់កែងមួយរបស់ក្រមកែងមួយរបស់ក្រមកែងទៀតអត់បាទចូលមិនដល់ចាក់ជង្គង់របស់ខៀវចាក់ជង្គង់ចូលគ្រូនួនពីរងវិញអាទាត់មកជើងពីខៀវចូលដៃពីខៀវទៀតចាក់ជង្គង់ពីខៀវទៀតអញខៀវក្បាលមើលម៉ោងនៅ4ទឹកទៀតហ៎អាធាក់ទៅហើយចាប់ជាប់ចាប់ធាក់មួយចូលដៃចូលមកជើងទៀតអេដៃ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 អញអាធាក់មួយទួលគ្រាអេដៃដៃដៃអេតែយ៉ាងវិញ កស អាមើលនឹងមើលឃើញដែរអញមិនអីមិនអើលើកទៅឲ្យទឹកហ៎ ចាប់ទឹកទី1 អចាប់ទឹកអីតោះយើងស្រួលទៀតហ៎ជួយញ៉ាំដានរាប់បង្គោលក្រហមនឹងអត់ងើបតែឥឡូវបង្គោលក្រហមងើបអីខៀវបាយបាយមើលមកតោះទាត់មួយជុំដាក់ដៃកាប់មកកែងកាប់មកកែងទៀតឲ្យទឹកទឹមឡើងកែងរបស់បង្គោលខៀវកែងរបស់បង្គោលខៀវបាទអាយ៉ាអាយ៉ាបង្គោលខៀវថាគាត់អត់ស្ដាប់ទេគាត់ស្ដាប់តែខ្ញុំគោរពណាគ្រូខ្ញុំគោរពណាបាទខ្ញុំគោរពច្បាប់ដោយគ្រូខ្ញុំចឹងណាបាទទាត់មួយជើងធាក់មួយដៃអត់ចេញមួយអត់រួចទៅរួចក្តាប់ដៃចូលដៃវិញចាប់ជាប់ចាក់សោជង្គង់អត់ទៅអត់រួចដើរចូលអាខណៈចេញមុនទាត់មួយចូលក្តាប់ដៃទាត់មួយទៀតអូយធាក់មួយចូលដៃរបស់បង្គោលខៀវអូយចាក់ជង្គង់ជង្គង់ចាក់សោហេបង្គោលខៀវនេះបកែចាក់សោរបស់គេបាទអប៉ះដៃមួយអត់ចង់ប៉ះអសុំប៉ះវិញអត់បាច់ប៉ះណាបាទទៅទៀតបត់កាប់ជើងក្រោមមួយបត់អត់ចេញតើវាយទៀតតើសល់3ទឹកទៀតទាត់មួយជើងទាត់ទៅអូអានឹងចំមែនអូយបានថាចំមែនទៀតស្រេចអូយអតើអីអឺយ៉ាងណាបាទបាទអឺលោកបាយបាពួរទៅហើយតើចាំមើលបាយបាពួរតើអចាំមើលបាយបាពួរអីអត់បាយអអត់ចេញអូទុកជចូលដៃវិញចាក់ជង្គង់ពីបង្គោលក្រហមបាទថ្មីដូចគ្នាគាត់ចេញអស់អត់មានលក្ខក្បាច់ទេគាត់ជើងក្រោមទុកខាងលើអត់ដល់ធាក់មួយក៏មិនដល់បាទចៅនូវិសាលទាត់កុំស្មោះទាត់មកជើងធាក់មួយចូលដៃចូលមកដៃប៉ើងអមើលមកនេះហើយកាប់បកែងពីគោក្រកែងពីគោខៀវចាក់សោអាយ៉ាបាទបង្គោលខៀវកែងស្អាតទាត់ជើងក្រោមមួយចូលក្តាប់ដៃទៅហើយជួយបងចាក់បានមកជង្គង់ វុធលួចទេបាទអូយបាទបង្គោលក្រហមកាប់មកឯងបង្គោលក្រហម ចាប់ អើយបាទតោះទៅទៀតទុតកងស្មងបាទបង្គោលខៀវវាយយូរទៅឡើងទឹកទៅវាយទៅយូរទៅឡើងទឹកទៅទាត់មួយជើងទាត់មួយជើងចូលក្នុងដៃចាក់ជង្គង់បច្រាស់គ្នាជង្គង់អូយណែនបាទបង្គោលខៀវដើរចូលតែធាក់ចេញពីបង្គោលក្រហមគេហៅថាចន្ទុលរាមាអាយយកាប់ខាងលើអត់ដល់ទេទាត់មួយជើងអត់ដល់ទៀតដើរចូលដើរចូលអត់ទៅវិញហ្គេនស្បើកអត់ទៅវិញហ្គេនស្បើកឯណាសាច់ខ្លែមអត់ចេញបាទអមកវិញហើយឯក្រហមកាលវាយអមួយដៃជុំគងរបស់ក្រហមកែងបាក់ខៀវបាទអូបាទក្រហមដើរចូលអចូលដៃបាក់ខៀវដៃទៅមកដៃបាក់ខៀវជុំគងរបស់ខៀវកែងបាក់ខៀវដៃបាក់ខៀវរុញហើយអត់បានអីទេអវីវើឡើយបាទអត់បាទេអត់បាទេបាទខៀវវាយមកទឹកឡើងមកទឹកវាយមកទឹកឡើងមកទឹកកន្លាគេហាត់ដល់អញ្ចឹងអអូយមកជើងអត់បញ្ហាទុកគីឡូអត់បញ្ហាទៀតអើក្រហមក្រហមធាក់មួយចូលកណ្ដាលដៃអើធ្វើម៉េចធ្វើម៉េចជុំគងរបស់ក្រហមជុំគងរបស់ក្រហមអត់អីជុំគងរបស់ក្រហមអត់អីរុញទម្លាក់អត់ទៀតអើតសាខៀវមែនមែនមកធាក់មួយរបស់ក្រហមធាក់មួយអូយជុំគងកែងរបស់ខៀវជុំគងរបស់ខៀវអើតមកយើងបាទចាំមើលខាងណាអស់មុនព្រោះឥឡូវអ្នកទាំងពីរមើលទៅដូចជាទុកអស់ទាំងអស់គ្នាហើយគាត់អត់ដល់ទេអូចូលមកដៃធាក់មួយកែងរបស់ក្រហមបាទចាក់សោពីខៀវអត់ម៉ោងយូរមែនម៉ោងបាទគូខៀវថាអញ្ចឹងគូខៀវវាយងាយមើលម៉ោងថាម៉ោងយូរមែនក៏ដឹងបាទលោកគូនួនរមែនម៉ោងបាទគេត្រឹមត្រូវបាក់គេហើយចូលដៃបាត់បាត់បាត់អូ ចាប់ទឹក តែវាយអស់ពីចិត្តពីក្លើមបាទវាយបាទអើតែវាយល្អល្អអញ្ចឹងអាសាចាប់បានទេទាត់មួយជើងទាត់មួយជើងចូលចឹងខ្ញុំនេះហាទាត់ចាប់ទេអេអត់បកគោចិត្តម៉ាញ់ម៉ាញ់អ្នកប្រយុទ្ធហ្មងអើទាត់មួយជើងចូលដៃ កស1 2 3 4 5 6 7 8 9 10 បាទគាត់ចូលជើងបាទតែកុំអោបខ្ញុំយូរពេកវាយខ្ញុំហើយ បាទជើងឆ្វេងអាស្ដាំ ស្ដាំបាទចូលពីរជើងមកបាទ ប្រឹងព្រៀបប្រកួត បាទបងប្អូនដល់នេះកុសលគូរីគីច័ន្ទវិបុល ទឹកទី1 បាទកុសលបោះ បាទទឹកទី1ពេញបុនឈិនបង្គោលខៀវរីគីចាន់វិបុលធាត់ជើងក្រៅមួយរបស់វិបុលបុនឈិនឆក់ឆ្វេងតិចតិចសិនបុនឈិននេះត្រឹកធាត់ជើងក្រៅរបស់វិបុលធាត់ក្រៅរបស់បុនឈិនបាទធាត់ខាងលើឆ្វេងរបស់វិបុលឆក់បានឆ្វេងរបស់បុនឈិនបុនឈិនចូលពីដៃបានហើយធាក់កាត់ឆ្វេងរបស់វិបុលធាត់ឆ្វេងឆក់ឆ្វេងរបស់បុនឈិន គាត់ជើងក្រៅពីវិបុលបុនឈិនគេអាពួរទឹកម្ដាយទៀតឆក់ឆ្វេងមកបុនឈិនគាត់កាត់ពីវិបុលសងពីវិបុលដើរថយបន្តិចបាក់បៃឆ្វេងរបស់វិបុលបុនឈិនបុនឈិនបៃពួរទឹកបៃឆ្វេងរបស់បុនឈិន បោកាប់កែងរបស់បុឈិនធាក់ចេញរបស់វិបុលគាត់ជើងក្រោមពីវិបុលគាត់ស្ដាំវាយស្ដាំរបស់វិបុលបុឈិនបុឈិនដើរចូលធាក់ចេញរបស់វិបុលវិបុលវាយបានពីរដៃទៀតអបុឈិនវាយគួរទឹកទៀតវាយឆ្វេងចូលស្ដាំទៀតរបស់បុឈិនគាត់ឆ្វេងរបស់បុឈិនបុឈិនដើរចូលវាយឆក់ឆ្វេងរបស់បុឈិនបុឈិនវាយឆ្វេងថែមវិបុលវិបុលវាយឆ្វេងសងវាយឆ្វេងថែមស្ដាំរបស់បុវិបុលគាត់កាត់របស់បុឈិនបុឈិនវាយឆ្វេងវិបុលវាយសងវិញអេគាត់ជើងក្រោមរបស់វិបុលបុឈិនដើរចូលឆក់ឆ្វេងកាត់ជើងក្រោមស្ដាំមួយភឹកបាទវាយថែមទៀតរបស់បុឈិនបុឈិនបាទឥឡូវនេះទៅទៀតអៀមកបុឈិនផ្ទះពួនទៅវាយចូលវិញរបស់វិបុលវាយឆ្វេងធាក់កាត់របស់បុឈិនគាត់បាទគាត់តែវាយសងរបស់បុឈិនទៀត បាទគូនេះជួយចាប់បានមកបងប្អូនបាទបុនជិនបាទតាហើយបាទមើលវិបុលបាទវិបុលគាត់សារគូរីគេបាទទៅដល់ទេបាទជួយមើលបងប្អូនអូបាទកម្មគូនេះក៏ក្រៅក្រៅមែនតើអូមកજાયមកજાયបាទចង់ចាប់កម្មវា ទៅណាក្រៅបាត់ហើយអូដូងកញ្ញាប់សិនបាទចឹងឥឡូវ បាទញ៉ាំ មកទៀត កដាលគូបើសំខាន់ បុឈិនវាយឆ្វេង បាទ កាប់ពុតទឹកទៀតវាយឆ្វេងចូលហើយទៅហើយ បាទគូសិលគូបើសំខាន់បាទជួយគូសិលគូអូចាប់ ឆ្វេងកែងរបស់វិបុលសង បាទ បែងឆក់ឆ្វេងរបស់បុឈិនទៀត បាទ បុឈិនឆក់ឆ្វេងទៀត ผ่านបាទគូខៀវគូសិលគូរីគេបាយហើយបាយហើយណែណែតាមចាប់ជាប់ហើយ ជុំគង់បុឈិនវិបុលចាប់ជាប់កន្លែងនេះបាទវិបុលស្វិតមែនមែនអមកទៀតវិបុលដើរចូលបុឈិនធាក់កាត់ធាក់ចេញរបស់វិបុលវិបុលវាយឆ្វេងផុតធាក់ចេញរបស់បុឈិនទាត់កាត់របស់វិបុលចូលពីរដៃសងវិញរបស់វិបុលពីរដៃអម្នាក់ម្ដៃធាក់ចេញរបស់វិបុលវិបុលបាត់ម្ដៃផុតបាត់ហើយទាត់ជាក្រៅរបស់វិបុលវាយឆ្វេងរបស់វិបុលចំទឹកទី1 បាទទឹកទី2បាទកេនស្បែករីនិស័យគុណខ្មែរនាំមកជូនដល់កេនស្បែកកេនស្បែកលើកស្ទួយគុណខ្មែរឡើងដល់កម្រិតពិភពលោកអ្នកចេញរបស់បុនធីនបត់ជើងក្រៅពីវិបុលបុនធីនដែរចូលបត់ជើងក្រៅពីវិបុលអទាត់ជើងក្រៅរបស់វិបុលបុនធីនឆក់ឆ្វេងកាត់ជើងក្រៅរបស់វិបុលអទាត់សងវិញទាត់ក្រៅរបស់វិបុលអចាំបាច់ទៀត បាទទាត់ក្រោមចូលក្បងបានហើយឆក់ឆ្វេងរបស់បុនធីបាទវិបុលដើរចូលឆក់របស់បុនធីបុនធីចូលទៀតហើយអទៅទៀតហើយទៅទៀតហើយទាត់ឆ្វេងរបស់វិបុលទាត់សងរបស់វិបុលវាយសងពីវិបុលទៀតទាត់ជើងក្រោមរបស់វិបុលទាត់ក្រោមវាយឆ្វេងរបស់បុនធីឆ្វេងរបស់បុនធីបុនធីទៅទៀតហើយពីដៃចូលវិញរបស់វិបុលឆ្វេងរបស់បុនធីបុនធីតាមទៀតទាត់ក្រោមរបស់បុនធីទាត់ក្រោមពីវិបុលឆ្វេងរបស់បុនធីវាយស្រាំតែឆ្វេងរបស់បុនធីស្រាំឆ្វេងរបស់បុនធីវិបុលដកបន្តិចសិនវាយមួយនឹងវាយសងវិញរបស់វិបុលវាយឆ្វេងពីបុនធីទាត់ជើងក្រោមពីវិបុលឆ្វេងពីបុនធីវិបុលថយសិនថយសិនចង់ឆ្វេងទៀតរបស់បុនធីបុនធីទៅទៀតហើយឆ្វេងបានម្នាក់ម្ដាយបាត់ឆក់ឆ្វេងទៀតរបស់បុនធីវិបុលទាត់ក្រោមវិបុលទាត់បុនធីទាត់វាយពីដៃរបស់វិបុលទាត់ក្រោមរបស់វិបុលទាត់ឆ្វេងរបស់វិបុលទាត់សងរបស់បុនធីធាក់ចេញពីបុនធីតទាត់ក្រោមពីវិបុលវាយទាត់ក្រោមរបស់ទាត់សងវិញចូលដៃរបស់វិបុលបុនធីដើរចូលបុនធីដើរចូលវិបុលវាយវាយចូលស្នាមរបស់បុនធីទាត់សងរបស់វិបុលវាយស្នាមចូលវិញរបស់វិបុលម្នាក់ម្ដាយទាត់ក្រោមរបស់វិបុលវិបុលថយបាទពីរដៃរបស់បុនធីវាយស្នាមបុនធីស្នាមឆ្វេងរបស់វិបុលសងទៅហើយជង្គង់របស់បុនធីអោបមួយចាប់បាប់ទៅនឹងសវៀនលោកយ៉ាងណាសុំយ៉ាងបាយបុនធីទៅទៀតបាទអត់តនីនេះទាត់ក្រោមរបស់វិបុលវាយពោះទឹករបស់បុនធីវាយឆ្វេងរបស់បុនធីវិបុលវាយផុតវាយឆ្វេងរបស់វិបុលចូលដៃវិញរបស់វិបុលបុនធីវាយស្ដាំវិបុលអោតផុតវាយឆ្វេងតាមម្នាក់ដៃទាត់ក្រោមរ វាយឆ្វេងរបស់វិបុលវិបុលកាត់ក្រោមមុនឈីវាយលើគាត់ឆ្វេងឆ្វេងទៀតអគាត់មកជើងឆក់ម្ដាយទៀតចប់ទាំងពីរបាទទឹកទី3បាទគូមិត្តភាពគុណខ្មែរទី2ទាត់ជើងក្រោមពីវិបុលឆក់ឆ្វេងរបស់ពុទ្ធីទាត់ជើងក្រោមចូលដៃរបស់ពុទ្ធីវិបុលវាយឆ្វេងពុទ្ធីវាយពួតទឹកធាក់កាត់ឆ្វេងរបស់វិបុលវាយឆ្វេងរបស់បុទ្ធីទាត់ឆ្វេងរបស់វិបុលពុទ្ធីវាយឆ្វេងឆ្វេងរបស់ពុទ្ធី អូចော့ឆ្វេងទៀតវាយសងមកវិបុលដល់វិបុលថយបន្តិចសិនអបុនជីគៀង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 ទាត់ក្រោមទាត់ក្រោមម្នាក់មួយជើងទាត់មួយទៀតចော့ឆ្វេងអចော့ឆ្វេងទៀតរបស់បុនជីបុនជីចော့ឆ្វេងវិបុលទាត់ឆ្វេង អរណាចេញមុនបាទកន្លែងនេះបុនជីគៀងបុនជីគៀងទាត់ក្រោមមកវិបុលវាយឆក់វិញចូលដៃបុនមកបាត់ទាត់ឆ្វេងទៀតរបស់វិបុលចូលមកជីស្នាប់របស់បុនជីវាយពួតទៅវាយបោះជង្គង់របស់បុនជីចាប់កាច់លោកកញ្ញាកណាមកបាយសិនបាទបុនជីនៅត្រឹងឆក់វិញចូលដៃរបស់វិបុលទាត់ក្រោមទៀតថែមវាយពួតទៅរបស់បុនជី ចាប់កាយមកចាក់ជង្គង់របស់វិបុលលោកអញ្ញាកណានិយាយប្រហែលវាយពួតទៅចូលដៃវិញតាមម្នាក់ដៃម្នាក់វាយពួតម្នាក់វាយមុខវាយម្នាក់វាយម្នាក់ទាត់អស់ទាត់ក្រោមទាត់ខាងលើវិបុលឆេវិបុលវិបុលកាប់ជើងក្រោមសងវិបុលទាត់ស្ដាំអស់ចော့ឆ្វេងរបស់បុនឆេ ទាត់ឆ្វេងចော့ឆ្វេងរបស់ជីទាត់ក្រោមរបស់វិបុលចော့ឆ្វេងរបស់បុនជីអបុនជីចော့ឆ្វេងទៀតវិបុលទាត់ផងចော့ឆ្វេងទៀតរបស់បុនជីវិបុលវាយផនអចော့ពីរដៃទៀតរបស់បុនជីវិបុលវាយសងបានមួយវិញវិបុលវិបុលទៅត្រូវកាប់ជើងក្រោមរបស់វិបុលបុនជីអូជើងទៅហើយអត់ចេញរួចទេទាត់ឆ្វេងរបស់បុនជីវាយឆ្វេងរបស់វិបុលចော့ឆ្វេងរបស់បុនជីទាត់ក្រោមរបស់វិបុលវិបុលវាយឆ្វេងបុនជីកាប់ក្រោមចော့ឆ្វេងបើវិបុលកាប់ជើងក្រោមពីរដៃទាត់ឆ្វេងមួយទៀតតែទាត់សងរបស់វិបុលចូលហើយបាក់ជើងបាត់ហើយ 1 3 កណ្ដាប់ដៃសជ័យ 5 6 7 8ចាប់ទឹកទី3 បាទទឹកជួយបានបាទនេះរូបភាពបានបញ្ជូនមកវិញបាទទាត់ក្រោមរបស់វិបុលបៃចូលឆ្វេងទាត់ក្រោមរបស់វិបុលនេះមកដៃនេះនៃការកណ្ដាប់ដៃសជ័យបៃត្រង់ល្អណាស់ប៉ាំងមួយជើងនេះបាក់ជើងបាត់ទៅហើយបាទដល់ទឹកល្មមតោះទស្សនាការប្រកួតបន្តទឹកបន្ត ណែទឹកចេញក្រៅហ្គេមស្មារតីស័យគុណខ្មែរគូពិសេសទី2ទឹកទី4 បាទទឹកទី4ហើយបាទវាយក្រោមពីវិបុលបាទទាត់ក្រោមទាត់ក្រោមរបស់វិបុលបុនឈីស្លាក់ទៀតហើយបុនឈីទៅទៀតបុនឈីគៀងគៀងមកហើយជាមួយនរណាចេញអាវុធមុនកន្លែងនេះទាត់ក្រោមរបស់វិបុលវិបុលវាយចូលចូលដៃចូលដៃទៀតហើយចាក់ជង្គង់របស់បុនឈីចាប់អោបមួយសិនអូយបាទមកដៃអបាញ់បាញ់ដល់ឈាមច្រមុះបាត់ហើយបាទវិបុលទៅទៀតឆក់ឆ្វេងចូលដៃបងបងទាត់ក្រោមរបស់វិបុលទៅបងខ្លួនឯងហើយ 1 បាទ 3 4 5 6 7 8ប្រគំបន្ត បាទប្រកួតបន្តទៀតតើហើយទាត់ឆ្វេងជង្គង់តើហើយបាទលោកអញ្ញាកដាលគ្រប់ពីដៃបាត់ហើយបាទពេជ្របុត្រឈីបាទលេងធ្ងន់ធ្ងន់បាទស្រាប់តែទាំងពីរចេញល្អដូចគ្នាបាទវិបុលក៏គាត់ល្អបុនឈីក៏គាត់ល្អតែយ៉ាងណាមិញកីឡានៅលើសង្វៀន។